Anamotani Mekabochi de Protver នៅថ្ងៃទី1គឺថ្ងៃសៅរ៍ខែកុម្ភៈថ្ងៃទី19ឆ្នាំ2022នៅវត្តអារាមមានជ័យ Bowling Green Kentuckyព្រះភិក្ខុធម្មរតនាឡាយធុបច្ចាតិកាវត្តធម្មរតនរាំងសីទីក្រុង Memphis រដ្ឋ Tennessee សហរដ្ឋអាមេរិកមានប្រជាជន91ព្រះវស្សាពុទ្ធបរិស័ទទទួលសមាទានសិល5បញ្ចសិលខ្មែរភាសាអង់គ្លេសគេថា five precept គុណចាស់សន្តមនោនិងគុណចាស់សង្ឃបណ្ឌិតោពុទ្ធបរិស័ទក៏ទទួលសារណគមសារណង្កាឆាមិបិសារណង្កហណង្បរិបុណ္ណង្អាមេផនមិហាចារាវេរមណីគ្រូធម្មរតនាលទ្ធុបានប្រទានសិលអនុមោទនាការបូជាប្រទីបដល់ពុទ្ធបរិស័ទបាសិកាសានសនិតបាសិកាយៃណវុនឧបាសកយន្តផុនចៅអាចារ្យហើយឧបាសិកាសួនញឹបឧបាសិកាវូសុតចូលរួមមេកបូជាថ្ងៃទី1ល្ងាចថ្ងៃសៅរ៍ឧបាសិកាសួនញឹបបូជាប្រទីបlive offered by lay people like offer to the triple gym we can say homemade to homemade cọp kê lật lẹt tàng tu sắc para នេះជារូបភាពដែលពុទ្ធបរិស័ទនិងព្រះសង្ឃបដិបត្តិសមាធិរយៈពេល15នាទីដោយការចម្រើនអានាបានសតិ This is the short term meditation we practice about the anapanasati. Anapanasati mean that we practice to control about the present and present to control our mind, concentrate, present and present. សូមអនុមោទនាសូមសព្វសត្វទាំងឡាយរស់នៅដោយសុខសន្តិភាពនិងសុភមង្គល